បាទសួស្តីបងប្អូនគ្នាអញ្ចឹងថ្ងៃនេះគឺយើងមកមើលជាមួយនឹងម៉ាស៊ីន CNC router ថ្មីពី process DIY គឺយើងបានតម្លើងជាមួយនឹង model ថ្មីមួយគ្រឿងទៀតប្រភេទខ្នាតមួយសន្លឹកក្តារអញ្ចឹងបងប្អូនដែលត្រូវការជាមួយនឹងមួយសន្លឹកក្តារពីការតម្លើងនៅក្នុងស្រុកអញ្ចឹងគឺយើងអាចធ្វើបានជាមួយនឹង model ដូចទៅនឹងរបស់គេហើយអញ្ចឹងបងប្អូនដែលចង់បានតម្រងចេះក៏បានតម្រងដូចដែលយើងតម្លើងពីមុនក៏បានដែលបងប្អូនធ្លាប់ឃើញពីវីដេអូកន្លងមកអញ្ចឹងណាតកតងទៅនឹងម៉ាស៊ីនដែលយើងតម្លើងនេះគឺថាមានឈូសតាបឈូសបាតអីដូចគ្នាអញ្ចឹងដើម្បីដោយតម្រូវការបងប្អូនប្រើទៅកាន់តែប្រសើរគឺយើងធ្វើការកែតម្រង់ច្រើនដែរគួរសមដែរអញ្ចឹងជាមួយនឹងតួខ្លួនរបស់ម៉ាស៊ីនគឺត្រូវបានឈូសឲ្យកាន់តែស្មើជាងពីមុនសម្រាប់ការដាក់រៃវារត់ទៅបានល្អអញ្ចឹងគឺថាអត់ប្រៃភ័យបារម្ភទេការយើងតម្លើងពីមុនគឺយើងព្យាយាមសង់ត្រេទៅតាមខ្សែបន្ទាត់តែឥឡូវគឺយើងប្រើម៉ាស៊ីនដើម្បីឈូសទៅលើម៉ាស៊ីនដើម្បីឲ្យម៉ាស៊ីនរបស់យើងគឺដំណើរការកាន់តែល្អអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹងម៉ាស៊ីនហើយចង់ដឹងតម្លៃអាច chat ចូល Telegram ឬក៏ join channel Process Device អញ្ចឹងតើតើនឹងការបញ្ជានេះគឺជាទូបញ្ជាទាំងមូលអញ្ចឹងទូបញ្ជានេះគឺថាធំមែនតើគឺថាងាយស្រួលបងប្អូនអាចមូបត់បែនបានហើយអាម៉ាស៊ីននេះគឺយើង add ជាមួយនឹង chiller ដូចគ្នាទេសម្រាប់ spindle ឲ្យវាត្រជាក់ហើយឆាប់ឆាប់នេះខ្ញុំនឹងចេញ model មួយទៀតជា model demo ដំបូងសម្រាប់ដែលយើងដាក់នៅកន្លែងឲ្យបងប្អូនអាចមកមើលឃើញដោយសារឥឡូវបងប្អូនមកអត់ទាន់ឃើញម៉ាស៊ីនច្រើនទេព្រោះដោយសារម៉ាស៊ីនជាច្រើនគឺជាម៉ាស៊ីនដែលតម្លើងឲ្យភ្ញៀវអញ្ចឹងយើងចាប់ផ្ដើមធ្វើ demo តែសារតែការគ្រប់គ្រងអញ្ចឹងបងប្អូនបើសិនជាមិនមានការគ្រប់គ្រងក៏មិនអាចធ្វើចេញសម្រាប់បងប្អូនមើលឃើញទៅជាម៉ាស៊ីនដែលតម្លើងក្នុងស្រុកនេះដែរបងប្អូនមួយចំនួនគាត់អត់ទាន់ឃើញលទ្ធផលម៉ាស៊ីនដែលយើងតម្លើងជួនកាលទៅក៏គាត់កំងជួយគ្រប់គ្រងអញ្ចឹងទៅសំខាន់គាត់ជឿទៅលើស្នាដៃរបស់យើងដែលយើងព្យាយាមធ្វើតាំងពីចំណុចតូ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 ចរហូតដល់ប៉ុណ្ណេះតកតនឹងអ្វីដែលសំខាន់បងប្អូនគឺថាទិញពី Process DIY ទៅគឺយើងផ្ដល់ជា software និងការបរៀនបន្ថែមឲ្យបងប្អូនឆ្ងល់អីហ្នឹងអាចសួរនាំបន្តបន្តទៀតបានដោយមិនបាច់ភ័យបារម្ភទេហើយបើថាភ័យបារម្ភបងប្អូនអាចមកជួបផ្ទាល់ខ្ញុំបាននៅទីតាំង Process DIY របស់យើងអញ្ចឹងគឺរោងជាងរបស់យើងទីតាំងនៅអឺពេញយើងនេះទេបងប្អូនគឺនៅជ្រោយចវាអញ្ចឹងអ្វីដែលសំខាន់តើយើងយល់ថាម៉ាស៊ីននេះវាប្រើដើម្បីអីបើយើងនិយាយចំថា material ឬក៏សម្ភារៈដែលយើងយកមកប្រើបានមានច្រើនមែនតើប្រភេទក្តារកបោនអញ្ចឹងអាកេលីកក៏បងប្អូនចូលទៅកាត់បានអាលុយមីញ៉ូមស្ពាន់បានច្រើនមែនតើអញ្ចឹង CNC សំខាន់ជាងគេឲ្យតែបងប្អូនយកទៅថាតកតនឹងការកាត់ការឆ្លាក់ហ្នឹងគឺថាมันខុសទេតកតនឹង CNC អញ្ចឹង CNC ប្រភេទខ្នាតមួយសន្លឹកបងប្អូនចង់បានជាបូមតលីបន្ថែមក៏បានដាក់អាឡូបន្ថែមក៏បានដែរតម្លៃក៏វាទៅតាមនឹងដែរហើយចំពោះប្រព័ន្ធភ្លើងវិញគឺខ្ញុំរៀបជាប្រព័ន្ធភ្លើងយើង mono ធម្មតាទេ220គឺយើងប្រើប្រាស់បានហើយសំខាន់ជាងគេភ្លើងគឺថាប្រើដល់ម៉ាស៊ីនធំប៉ុណ្ណេះបងប្អូនអាចថាចាប់ពី20អំពែឡើងទៅទៅរត់បានល្អដោយសារតែវាមានឧបករណ៍ច្រើនរត់នៅក្នុងហ្នឹងហើយម៉ាស៊ីនត្រូវការកម្លាំងរៀងខ្លាំងអញ្ចឹងគឺថាបើសិនជាបងប្អូនមានចម្ងល់ពាក់ព័ន្ធនៅនឹងម៉ាស៊ីននេះឬក៏ជាម៉ាស៊ីនចាស់បងប្អូនចង់កែប្រព័ន្ធការបញ្ជានឹងឲ្យមានតម្រងដូចរបស់ខ្ញុំដើម្បីងាយស្រួលនៅក្នុងការបងប្អូនរៀនស្វែងយល់ពីអ្វីដែលការប្រើប្រាស់ពីពិសេស device ទៅគឺថាបងប្អូនអាចតាក់ទងមកបានមិនថាបងប្អូនមានម៉ាស៊ីនចាស់ចង់កែប្រព័ន្ធបញ្ជាមកបែបអញ្ចេះក៏ធ្វើបានដែរអញ្ចឹងគឺយើងធ្វើបានច្រើនគួរសមហើយគ្រាន់តែថាមិនសូវបានថតបង្ហាញទេភាគច្រើនគឺពេលខ្លះធ្វើដល់យប់ដល់អីទៀតអញ្ចឹងកុំភ្លេចណាបងប្អូនសម្រាប់ការគ្រប់គ្រងបងប្អូនអាចសួរនាំបន្ថែមឬក៏មកដល់កន្លែងគ្រាន់ថាម៉ាស៊ីនមួយគ្រឿងនេះគឺឥឡូវនេះគឺអត់នៅកន្លែងទេវីដេអូដែលខ្ញុំនិយាយថ្ងៃនេះគឺជាវីដេអូការថតពីពេលដែលម៉ាស៊ីននៅទីតាំងអញ្ចឹងឲ្យតែថាតឡើងហើយបងប្អូនយើងយកចេញទៅហើយគាត់ត្រូវការប្រើអញ្ចឹងអត់នៅបានយូរទេហើយតកតនឹងទឹកថ្នាំអីឥឡូវយើងធ្វើបានល្អដោយសារតែទឹកថ្នាំនេះជាប្រភេទទឹកថ្នាំ auto color ជាប្រភេទទឹកថ្នាំដែលបាញ់ទៅលើឡានលើអីហើយអញ្ចឹងវាមិនមែនជាទឹកថ្នាំត្រឹមតែបាញ់ដែកធម្មតាទេអញ្ចឹងដោយសារតែយើងប្រើទឹកថ្នាំបាញ់ដែកទៅវាមានបញ្ហាលវកងាយលវកពេកអញ្ចឹងក៏ update មកទៅជារបៀបនៃការធ្វើថ្មីឲ្យកាន់តែបានយូរអង្វែងកាន់តែប្រសើរចាំបងប្អូនអរគុណសម្រាប់ការគាំទ្រមានចម្ងល់អាច chat ចូល Telegram. See you soon next time. Bye bye.